មន្ត្រីសិទ្ធិមនុស្សអន្តរជាតិថាការដាក់ទណ្ឌកម្មមេគង្គអង្គរៈរបស់លោកហ៊ុនសែនគឺគ្រាន់តែជាចំណុចចាប់ផ្ដើមនៃការដាក់ទណ្ឌកម្មទៅលើមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនដែលបានរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងររាប់ឆ្នាំមកហើយនោះមន្ត្រីសិទ្ធិមនុស្សដដែលបញ្ជាក់ថាមន្ត្រីយោធាជាន់ខ្ពស់ខ្មែរជាច្រើនរូបទៀតនឹងចូលបញ្ជីខ្មៅនេះដែរនៅពេលឆាប់ៗខាងមុខនេះបាទលោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះនាយកប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brad Adams ប្រាប់អាស៊ីសេរីកាលពីថ្ងៃទី13ខែមិថុនាថាមន្ត្រីយោធាជាន់ខ្ពស់ដែលលេចធ្លោនៅក្នុងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរហើយដែលអាមេរិកត្រូវដាក់ទណ្ឌកម្មជាបន្តបន្ទាប់គឺគ្មាននរណាក្រៅពីមនុស្សជំនិតរបស់លោកហ៊ុនសែនរួមមានដូចជាលោកគុនគឹមគឺជាអគ្គមេបញ្ជាការរងនិងជានាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរៈភូមិន្ទលោកសៅសុខាបច្ចុប្បន្នជាមេបញ្ជាការនៃកងរាជវុធហត្ថលើផ្ទៃប្រទេសនិងជាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទដែលទើបតែត្រូវបានតែងតាំងឲ្យឡើងទៅជាអគ្គមេបញ្ជាការស្ដីទីនៃកងយុទ្ធពលខេមរៈភូមិន្ទជំនួសលោកប៉ុលសរឿនដែលជាអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាអតីតកម្មាភិបាលខ្មែរក្រហមមួយរូបដោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែរលោកមាសសភាជាមេបញ្ជាការស្ដីទីនៃកងទ័ពជើងគោកលោករតស្រៀងជាមេបញ្ជាការកងរាជវុធហត្ថលេខាភិបាលលោកណេតសាវឿនជាអគ្គស្នងការនគរបាលជាតិនិងលោកម៉ាក់ជីតូជាអគ្គស្នងការរងនគរបាលជាតិជាដើមI mean, there's a long list of people who have unfortunately been terrorizing the Cambodian public for years and years. តាមពិតទៅឈ្មោះអ្នកដែលត្រូវចូលបញ្ជីខ្មៅវាវែងខ្លាំងណាស់រាប់មិនអស់ទេអ្នកទាំងនេះសុទ្ធតែជាមនុស្សដែលបានបង្កភាពភ័យខ្លាចដល់សាធារណជនខ្មែរតាំងពីយូរយារណាស់មកហើយម្យ៉ាងទៀតដោយសារតែភាពស៊ាំនឹងការប្រព្រឹត្តបទល្មើសហើយរួចទោះតែរហូតក្រោមវប្បធម៌និទានភាពរបស់លោកហ៊ុនសែនទើបពួកគាត់មិនដែលខ្លាចរអាឬរៀងចាលលែងប្រព្រឹត្តបទល្មើសទាំងនោះឡើយមិនតែប៉ុណ្ណោះអ្នកទាំងអស់នេះសុទ្ធតែជាមន្ត្រីសាធារណៈដែលជាប់កាតព្វកិច្ចបម្រើរាជទូតទៅប៉ុន្តែពួកគាត់បែរជាយកទួនាទីសាធារណៈទៅបម្រើផលប្រយោជន៍បកកាន់អំណាចនិងខ្លែងកាន់ជើងការពារបកកាន់អំណាចគ្រប់ពេលហើយទៅធ្វើទុកបុកម្នេញមនុស្សបកប្រឆាំងលោក Brad Adams អះអាងបន្ថែមទៀតថាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនខ្លួនឯងក៏កិច្ចមិនផុតពីទណ្ឌកម្មនេះនោះដែរដោយសារតែលោកហ៊ុនសែនមានអំណាចបញ្ជាផ្ទាល់លើមន្ត្រីទាំងអស់នេះទោះជាយ៉ាងនេះក្តីលោកស្នើឲ្យលោកហ៊ុនសែនគួរភ្ញាក់រលឹកនិងឆ្លៀតយកឱកាសនេះចាត់វិធានការស៊ើបអង្កេតស៊ីជម្រៅនិងច្បាស់លាស់ទៅលើមន្ត្រីរបស់ខ្លួនដែលបានប្រព្រឹត្តអំពើរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យធ្ងន់ធ្ងរដើម្បីជំរះកេរ្តិ៍ឈ្មោះដ៏អាក្រក់របស់លោកលោក Brad Adams បន្តទៀតថាបើសិនជាលោកហ៊ុនសែនគឺជាមេដឹកនាំម្នាក់ដែលចេះភ្ញាក់ខ្លួននិងចេះកែខ្លួននោះលោកហ៊ុនសែនច្បាស់ជាធ្វើដូច្នេះក៏ប៉ុន្តែលោក Brad Adams គ្មានសង្ឃឹមថាលោកហ៊ុនសែននឹងកែខ្លួននោះទេ Of course Hun Sen will not do that because he knows that anything that is found about Heng Kuan Hing will reflect on him គាត់នឹងស៊ើបអង្កេតលើមន្ត្រីគាត់ទេព្រោះបើគាត់ស៊ើបអង្កេតករណីលោកហ៊ីងប៊ុនហៀងច្បាស់ណាស់គាត់ក៏នឹងជាប់វណ្ណកខ្លួនឯងដែរពីព្រោះលោកហ៊ីងប៊ុនហៀងប្រាប់ជាសាធារណៈហើយថាគាត់ធ្វើតាមតែបញ្ជារបស់លោកហ៊ុនសែនប៉ុណ្ណោះគាត់ថាគាត់មិនដែលហ៊ានធ្វើអ្វីដោយគ្មានបញ្ជាពីលោកហ៊ុនសែននោះទេរបបលោកហ៊ុនសែននិងស្ថាប័នចំណុះរបបនេះជាច្រើនផ្សេងទៀតនៅថ្ងៃទី13ខែមិថុនាស្រុះគ្នាចេញសេចក្តីថ្លែងការណ៍ការពារលោកហ៊ីងប៊ុនហៀងនឹងវាយបកទៅសហរដ្ឋអាមេរិកវិញយ៉ាងចាស់ដៃស្ថាប័នដែលចេញសេចក្តីថ្លែងការណ៍មិនពេញចិត្តទៅនឹងទណ្ឌកម្មនេះរួមមានកងយុទ្ធពលខេមរៈភូមិន្ទខុទ្ទកាល័យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនរាជបណ្ឌិតសភាកម្ពុជានិងក្រសួងការបរទេសជាដើមខ្លឹមសាររួមបើទោះបីជាចេញដោយស្ថាប័នខុសគ្នាគឺជំទាស់ទៅនឹងចំណាត់ការរបស់សហរដ្ឋអាមេរិកហើយចាត់ទុកការធ្វើដូច្នេះថាជាអំពើអយុត្តិធម៌បំផុតនិងថាលោកហ៊ីងប៊ុនហៀងគឺជាមនុស្សស្អាតស្អំបរិសុទ្ធមិនដែលចេះប្រព្រឹត្តអំពើរំលោភសិទ្ធិមនុស្សម្ដងណាឡើយតបទៅនឹងសេចក្តីថ្លែងការណ៍នេះលោក Brad Adams ថ្លែងទាំងអស់សំណើចទៅនឹងការដែលរបបលោកហ៊ុនសែនខំប្រឹងការពារមន្ត្រីដែលប្រព្រឹត្តល្មើសធ្ងន់ធ្ងរបែបនេះទៅរួចលោកបន្ថែមថាប្រសិនបើលោកហ៊ុនសែននៅតែមិនចាត់ការលើមន្ត្រីរបស់ខ្លួននិងមិនព្រមស្ដារស្ថានភាពរំលោភសិទ្ធិមនុស្សដូចសពថ្ងៃនេះឡើងវិញនោះរបបលោកនឹងមិនអាចមានទំនាក់ទំនងល្អជាមួយនឹងសហរដ្ឋអាមេរិកនិងសហគមន៍អន្តរជាតិបានឡើយហើយទណ្ឌកម្មនឹងធ្លាក់មកជាបន្តបន្ទាប់ទៀតដោយជៀសមិនផុត
ខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington បលូននឹងជាទីមេត្រីពាក់ព័ន្ធទៅនឹងបញ្ហានេះតំណាងរាសាររដ្ឋអាមេរិកពីខាងគណៈបកប្រជាធិបតេយ្យនិងជាស្ថាបនិកនៃសេចក្តីព្រាងច្បាប់ស្តីពីប្រជាធិបតេយ្យឆ្នាំ2018លេខ HR 5754ដើម្បីដាក់ទណ្ឌកម្មទៅលើរបបលោកហ៊ុនសែនគឺលោក Alan Lowenthal បានប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាលោកប្រមានថាការដាក់ទណ្ឌកម្មបកទ្រព្យសម្បត្តិទៅលើមន្ត្រីយោធាមានគេឈ្មោះអាក្រក់ខាងការប្រើប្រាស់អំពើហិង្សាលោកហ៊ីងប៊ុនហៀងគ្រាន់តែជាចំណុចចាប់ផ្ដើមនៃការដាក់សម្ពាធរបស់រដ្ឋាភិបាលនៃប្រធានាធិបតី Donald Trump តែប៉ុណ្ណោះលោកបន្តថាការដាក់ទណ្ឌកម្មទៅលើមន្ត្រីជំនិតដ៏សាហាវព្រៃផ្សៃរបស់លោកហ៊ុនសែនដូចជាករណីលោកហ៊ីងប៊ុនហៀងនេះគឺជាការសាកសមបំផុតដែលក្រសួងរដ្ឋាភិបាលជាតិរបស់សហរដ្ឋអាមេរិកប្រើវិធានការច្បាប់ Global Magnitsky ដាក់ទណ្ឌកម្មបង្កទ្រព្យសម្បត្តិលើមន្ត្រីដែលល្បីខាងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងររូបនេះតំណាងរាជសហរដ្ឋអាមេរិករូបនេះអះអាងថាចំណាត់ការដាក់ទណ្ឌកម្មលើមេបញ្ជាការកងអង្គរៈនៃរបបលោកហ៊ុនសែននៅពេលនេះគឺជាសញ្ញាដ៏មានសារៈសំខាន់មួយដើម្បីផ្ដាំទៅរបបលោកហ៊ុនសែនទាំងមូលថាសហរដ្ឋអាមេរិកកំពុងយកចិត្តទុកដាក់ខ្លាំងអំពីវិបត្តិលទ្ធិប្រជាធិបតេយ្យការរំលោភសិទ្ធិមនុស្សនិងការបំផិតបំភ័យខាងផ្នែកនយោបាយនៅកម្ពុជាលោក Alan Lowenthal បានប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាជំហានបន្តបន្ទាប់ដើម្បីຈັດការទៅលើរបបលោកហ៊ុនសែនតទៅទៀតនោះគឺរដ្ឋសភាអាមេរិកនឹងបើកកិច្ចប្រជុំពេញអង្គទៅលើសេចក្តីព្រាងច្បាប់លេខ HR 5754ដើម្បីបង្កើនការដាក់ទណ្ឌកម្មបន្ថែមទៀតបាទលោកបាទលោកនាងជាទីមេត្រីនៅពេលនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយនឹងលោកកុងសភាដែលជាជនរងគ្រោះមួយរូបក្នុងចំណោមជនរងគ្រោះម្នាក់ទៀតគឺលោកញយចម្រើនដែលត្រូវបានកងអង្គរៈរបស់លោកហ៊ីប៊ុនហៀងវាយធ្វើបាបទាត់ធាក់និងរងរបួសជាតិទម្ងន់កាលពីឆ្នាំ2015បាទជម្រាបសួរលោកកុងសភាបាទកុងសភាបាទលោកកុងសភាតើលោកយល់យ៉ាងណាដែរចំពោះវិធានការរបស់សហរដ្ឋអាមេរិកក្នុងរយៈពេលចុងក្រោយនេះក្នុងការបង្កកទ្រព្យសម្បត្តិរបស់លោកហ៊ីមិនហៀងដែលជាមេកងអង្គរៈដ៏មានអំណាចរបស់លោកហ៊ុនសែននៅពេលនេះបាទបាទខ្ញុំគង់ទាក្នុងនាមជាជនរងគ្រោះម្នាក់ក្នុងចំណោមជនរងគ្រោះជាច្រើនមើលអ្នកដែលត្រូវបានជនមានអំណាចបានរំលោភបំពានផ្នែកចិត្តសេរីភាពផ្នែកចិត្តមនុស្សនឹងខ្ញុំគ្រប់គ្រងនៅចំណាត់ការរបស់ក្រសួងរដ្ឋាភិបាលជាតិជាពិសេសរដ្ឋាភិបាលសហរដ្ឋអាមេរិកដែលបានបង្កកទ្រព្យសម្បត្តិលើឥណ្ឌំសនីហ៊ីមិនហៀងនេះព្រោះថាវាជាការបញ្ជាក់នៅគឺការចាប់ផ្ដើមនៅពលិយុទ្ធធននៃជនរងគ្រោះយ៉ាងច្រើននៅប្រទេសកម្ពុជាហើយយើងដឹងថាឥណ្ឌំសនីហ៊ីមិនហៀងនេះគឺជាមេវិជាការកងអង្គរាហើយអ្នកដែលវាយខ្ញុំនឹងឯឥណ្ឌំញយចម្បើនៅក្បែររបងរដ្ឋាភិបាលកាលពីឆ្នាំ2015កន្លងទៅនេះគឺជាកងអង្គរៈដែលចេញមកពីបញ្ជីនៅតែខ្មៅហើយក្រោមការគ្រប់គ្រងរបស់ឧត្តមសេនីយ៍ហ៊ីងមុនហៀងហើយទាហានទាំងនោះបើគ្មានបញ្ជាពីមេជាការទេគឺទាហាននោះมันអាចចេញមកធ្វើបាតកម្មហើយគ្មានន័យបែបនេះទេអញ្ចឹងក៏តែមានបញ្ជានឹងការផ្ដល់ការរៀបចំណាមួយឲ្យទីការមកវាយតំណាងព្រះនេះគឺជាការរៀបចំយ៉ាងពិតប្រាកដហើយក្រោមបញ្ជារបស់មេបញ្ជាការនឹងអ្នកនៅពីក្រោយខ្នងបាទបាទលោកកុងសភាតើសហរដ្ឋអាមេរិកគួរបង្កើនការដាក់សម្ពាធបែបណាទៀតដើម្បីឲ្យក្រមមន្ត្រីនៃរបបលោកហ៊ុនសែននឹងមានការរៀងចាល់ពីការរំលោភសិទ្ធិមនុស្សបំផ្លាញប្រជាធិបតេយ្យអីជាដើមនោះបាទបាទជាការពិតហើយខ្ញុំគាំទ្រចំណាត់ការរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកជាពិសេសក្រុមតំណាងរាស្ត្រសហរដ្ឋអាមេរិកមានលោក Alan Lowenthal ជាដើមជាអ្នកទូតប្រចាំគំនិតនេះខ្ញុំដោយខ្ញុំនឹងឯកឧត្តមញយចម្រើនក៏ធ្លាប់បានទទួលនឹងលោកដែរហើយខ្ញុំអរគុណគាត់ហើយខ្ញុំសង្ឃឹមថាពួកគាត់នឹងជំរុញចាត់វិធានការបន្ថែមទៀតដើម្បីធ្វើយ៉ាងណាឲ្យមានការគិតសង្កត់និងដល់ការបង្កប្រសម្បត្តិដល់មន្ត្រីជាន់ខ្ពស់មានអំណាចដែលធ្វើបាបជាប្រដ្ឋផ្នែកសិទ្ធិមនុស្សផ្នែកការរំលោភដីធ្លីជាពិសេសការសម្លាប់ជាសតៃថ្មីថ្មីនេះហើយសូមឲ្យរដ្ឋាភិបាលអាមេរិកយកចិត្តទុកដាក់ជាមួយប្រទេសកម្ពុជាឃ្លាំមើលអំពីស្ថានភាពនយោបាយជាពិសេសមុនការបោះឆ្នោតនេះគឺស្ថានភាពនយោបាយគឺថាมันអាចមានលទ្ធិជាធិបតេយ្យដោយសារតែរដ្ឋាភិបាល
ក្រុងព្រំពេញបានបំបត្តិសម្លេងអ្នកប្រឆាំងហើយមិនឲ្យមានការប្រកួតដោយស្មារតីអញ្ចឹងសូមឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកពង្រឹងនិងបន្តចាត់វិធានការលើជនមានអំណាចមួយចំនួនជាពិសេសមេដឹកនាំរដ្ឋាភិបាលកាន់អំណាចបច្ចុប្បន្ននេះហើយខ្ញុំសង្ឃឹមថាពលិយុតិធម៌នៃជនរងគ្រោះនឹងចាប់ដើមពីពេលនេះតទៅដោយសារតែរដ្ឋាភិបាលអាមេរិកជាអ្នកមើលឃើញនៅការរំលោភសិទ្ធិមនុស្សយ៉ាងកម្រោលនេះបាទលោកគង់សុភាតើរដ្ឋាភិបាលកម្ពុជាគួរមានការកែប្រែយ៉ាងណាដែរនៅក្នុងស្ថានភាពចុងក្រោយនេះបន្ទាប់ពីមានការរងនៅការដាក់ទណ្ឌកម្មធ្ងន់ធ្ងរទៅលើលោកហ៊ីងមិនហៀងដែលជាមនុស្សជំនិតរបស់លោកហ៊ុនសែនហ្នឹងបាទបាទជាការពិតហើយខ្ញុំយល់ឃើញថារដ្ឋាភិបាលក្រុងភ្នំពេញគួរតែងាកក្រោយហើយគួរតែវិលត្រឡប់ទៅរកស្ថានភាពខាងការនយោបាយមួយដល់ប្រសើរវិញក្រោយពីការដាក់គំនាបការបង្កអត្រាសម្បត្តិនេះជាមេរៀនចាប់ដើមបើគាត់នៅតែរឹងកទឹងនៅតែអនុវត្តនៅលទ្ធិបែបការនេះគឺថាយើងឃើញថាប្រទេសកម្ពុជានឹងបាត់បង់កិត្យានុភាពបាត់បង់កិត្តិយសលើឆាកអន្តរជាតិនៅពេលដែលអន្តរជាតិមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនៅពេលខាងមុខហើយគួរណាស់តែមេដឹកនាំបច្ចុប្បន្នគិតពីបញ្ហាជាតិបញ្ហាប្រជាពលរដ្ឋកំពុងជួបបញ្ហាលំបាកនេះហើយងាកមកតុកចរចាជាមួយមេដឹកនាំបកប្រឆាំងដើម្បីស្វែងរកលទ្ធិប្រជាធិបតេយ្យធ្វើយ៉ាងណាឲ្យស្ថានភាពនយោបាយវិលមករកភាពប្រក្រតីហើយបើកផ្លូវឲ្យមានការប្រកួតប្រជែងដោយស្មោះត្រង់ដោយស្មើភាពនោះគឺថាយើងនឹងបានសុខសាន្តនឹងជាមួយប្រជាពលរដ្ឋទាំងអស់គ្នាបាទបានលោកហ៊ីងមិនហៀងរហូតមកទល់ពេលនេះគឺមានរយៈពេលជិត3ឆ្នាំហើយក្រោយពីការវាយធ្វើបាបវាយទាត់ធាក់បង្ករបួសស្នាមយ៉ាងធ្ងន់ធ្ងរមកលើរូបលោកនិងលោកញយចម្រើនតើរហូតមកទល់ពេលនេះរបួសរបស់លោកនោះមានសភាពយ៉ាងណាហើយក្នុងរាងកាយរបស់លោកខាងក្នុងហើយនិងខាងក្រៅនោះបាទបាទរបួសខ្ញុំរយៈពេល3ឆ្នាំនេះវាមានការវិវត្តខ្លាំងដោយសារតែឥឡូវនេះចំមុខដែលបាក់ខ្ទង់ហើយនឹងតិចដែលគេវាយឲ្យត្រូវវះតកដាតិចនេះគឺថាតិចពិសេសគឺថាมันបានលឺដូចពីមុនទេបានលឺត្រឹម30ទៅ40%ទេចំណែកឯខ្ទង់ចំមុខគេដែលយើងមកទៅស្រុកតិចចេះគឺគួរຕົកឲ្យហូរឈាមជារៀងរាល់ថ្ងៃហើយចង្កេះខ្ញុំនេះគឺថាបានឈឺចាប់បង្កើនការឈឺចាប់ដែលខ្ញុំមិនទាន់បានទៅពិនិត្យពេទ្យបន្ថែមទៀតទេតែខ្ញុំភ័យខ្លាចចង្កេះខ្ញុំអាចមានការប្រេះស្រាំនៅលើឆ្អឹងខ្នងចង្កេះនេះបាទលោកមានអវ័យផ្ដាំផ្ញើដែរទេដល់ប្រជាពលរដ្ឋខ្មែរដែលកំពុងនៅក្នុងប្រទេសកម្ពុជាហើយគណៈដែលលោកកំពុងដូចថារស់នៅក្នុងប្រទេសកាណាដាកិច្ចពិការធ្វើទុកបុកម្នេញអីជាដើមពីសំណាក់រដ្ឋាភិបាលក្រុងភ្នំពេញហ្នឹងបាទបាទខ្ញុំសូមអំពាវនាវដល់អ្នកស្នាជាតិទាំងអស់ជាពលរដ្ឋទាំងអស់ដែលរស់នៅក្នុងស្រុកថ្មីក្បត់តែខ្ញុំជាតំណាងរាស្ត្រមានការភៀសខ្លួនមកនៅក្រៅប្រទេសតែចិត្តខ្ញុំនឹកគិតទៅដល់ជាពលរដ្ឋដែលជួបការលំបាកត្រូវគេរំលោភបំពានផ្នែកចិត្តមនុស្សផ្នែកដីធ្លីផ្នែកចិត្តនយោបាយទាំងអស់សូមអស់ប្រជាពលរដ្ឋទាំងអស់កុំអស់សង្ឃឹមពេលនេះក្តីសង្ឃឹមយើងចាប់ផ្ដើមមានក្រោយពីការដាក់ជំនាញពីរដ្ឋាភិបាលអាមេរិកលើជនមានអំណាចមួយចំនួនដើម្បីឲ្យងាកមករកផ្លូវនយោបាយលទ្ធិប្រជាធិបតេយ្យវិញដូច្នេះសូមឲ្យបងប្អូនខ្មែរទាំងអស់ក្រោកឡើងហើយចូលរួមជាមួយនឹងគណៈបក្សសង្គ្រោះជាតិដើម្បីបន្តលទ្ធិប្រជាធិបតេយ្យកម្ពុជាហើយជាពិសេសសូមបងប្អូនបើមានការបោះឆ្នោតដោយខ្លែងមិនឡំដោយលេងសើចណាមួយសូមបងប្អូនគុំចូលរួមទៅបោះឆ្នោតសុខចិត្តបងប្អូនធ្វើដំណើរទៅទីឆ្ងាយឬនៅផ្ទះយើងជៀសផុតពីយើងគិតមិនព្រមចូលរួមការបោះឆ្នោតដែលសម្រាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាទេសូមឲ្យបងប្អូនមានសេចក្តីសុខមានសេចក្តីចម្រើនហើយនឹងសង្ឃឹមថាបានជួបគ្នាពេលឆាប់ឆាប់បាទបានលោកគង់សុភាសម្រួលចុងក្រោយរបស់ខ្ញុំថាតើរហូតមកទល់ពេលនេះរឿងក្តីវាយប្រហារមកលើរូបលោកហ្នឹងតើឈានដល់ដំណាក់កាលណាហើយដែរបាទបាទករណីរឿងក្តីដែលវាយប្រហារមកលើរូបខ្ញុំនឹងអាយដាមញយចម្រើននេះបានមកដល់សាលាអតរហើយសាលាអតរកាលពីថ្ងៃទី11ខែកក្កដានេះបានប្រកាសសាលក្រមតម្កល់ច
សំណុំរឿងតាមក្រមតុលាការរាជធានីភ្នំពេញឲ្យនៅដដែលឲ្យមិនមានវិធានការអីទេហើយឥឡូវនេះខ្ញុំបានធ្វើលិខិតពឹងពាក់មេធាវី4រូបគឺមេធាវីជួងជំនីកែតឃីហើយជាតិនិងសំស្គងដើម្បីឲ្យគាត់បន្តនីតិវិធីតាមផ្លូវសាលាក្តីគ្រប់គ្រងឋានៈនៅប្រទេសកម្ពុជាដើម្បីទុកកុំឲ្យយើងផុតអញ្ញាតកាលហើយយើងសង្ឃឹមថាថ្ងៃណាមួយពេលដែលប្រទេសជាតិមានការមានរដ្ឋាភិបាលដឹកនាំត្រឹមត្រូវយើងនឹងកែប្រែប្រព័ន្ធតុលាការនិងប្រព័ន្ធយុត្តិធម៌យើងនឹងបន្តនីតិវិធីអញ្ញាតកាលនៃការបដិងនេះតទៀតអញ្ចឹងនៅពេលនេះខ្ញុំកំពុងតែរៀបចំនីតិវិធីជាមួយលោកមេធាវីទាំង4រូបហើយខ្ញុំនឹងបកគលសិទ្ធទៅគាត់ទាំង4ដើម្បីបន្តនីតិវិធីនេះបាទតើនៅក្នុងដំណើរការក្តីក្តាមនេះតើលោកចង់បានយុត្តិធម៌បែបណាខ្លះដែរបាទលោកកុងសុភាខ្ញុំដំណើរការក្តីនេះខ្ញុំមិនទៀមទាថាវិការសំណងពីជនរងពីជនដៃដល់ទាំងនោះទេជាខ្ញុំចង់បានតែភាពយុត្តិធម៌ចង់ឲ្យប្រព័ន្ធយុត្តិធម៌នៃប្រទេសកម្ពុជាចាប់ដើមប្រម៉ែប្រមូលចាប់ជនដៃដល់ផ្សេងទៀតជាពិសេសជនដៃដល់ដែលយើងមានផតតាងឃើញហើយសូមឲ្យដាក់ទោសយ៉ាងធ្ងន់ធ្ងរព្រោះថាការវាយតំណាងរាស្ត្រនេះមិនមែនធម្មតាទេបងប្អូនគឺថាគឺវាយអ្នកដែលមានអភ័យឯកសិទ្ធិហើយជាតំណាងឲ្យជាប្រវត្តិរាប់លានអ្នកដែលជាប្រវត្តិបោះឆ្នោតប្រគល់សេចក្តីទុកចិត្តឲ្យដូច្នេះការវាយនេះគឺបង្ហាញនូវភាពខូចខើព្រៃផ្សៃយ៉ាងធំធេងហើយមិនគួរណាប្រព័ន្ធតុលាការនៅប្រទេសកម្ពុជាមិនផ្ដល់ភាពយុត្តិធម៌ឲ្យខ្ញុំបែរជារដ្ឋាភិបាលសហរដ្ឋអាមេរិកជាពិសេសតំណាងរាស្ត្រនិងប្រព័ន្ធយុត្តិធម៌នៅសហរដ្ឋអាមេរិកផ្ដល់យុត្តិធម៌ឲ្យពួកខ្ញុំទាំងពីរនាក់ហើយដូចជាជនរងគ្រោះព្រោះថាពួកតំណាងរាស្ត្រសហរដ្ឋអាមេរិកបានជំរុញនៅក្នុងសាលាក្តីតុលាការអាមេរិកជាពិសេសឯកឧត្តមញ៉ូចំណងបានដាក់ពាក្យបណ្ដឹងនៅសហរដ្ឋអាមេរិកនេះគេនឹងដុតដៃដុតជើងជួយបាទសូមបញ្ជាក់ប៉ុណ្ណេះបាទសូមអរគុណច្រើនលោកកុងសុភាដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលាបាទសូមអរគុណសូមជម្រាបលាបាទលោកនាងជាទីមេត្រីលោកហ៊ីមមិនហៀងនៅថ្ងៃប្រហោះទី14ខែមិថុនានេះអះអាងថាលោកមិនមែនជាពលរដ្ឋអាមេរិកកាំងទេដូច្នេះលោកមិនត្រូវចាំបាច់គោរពច្បាប់របស់អាមេរិកឡើយលោកហ៊ីមមិនហៀងបានចេញលិខិតឆ្លើយតបទៅនឹងសហរដ្ឋអាមេរិកដោយលើកឡើងចំនួន6ចំណុចដោយអះអាងថាក្នុងមួយជីវិតរបស់លោកគឺលោកចង់ធ្វើជាមិត្តរបស់អាមេរិកណាស់ប៉ុន្តែលោកមានឆន្ទៈយ៉ាងមុតមមត្រូវរក្សាការពារសុខសន្តិភាពសវត្ថភាពជូនប្រជាពលរដ្ឋជាដាច់ខាតនិងត្រៀមវាយបកទៅលើជនអាមេរិកណាដែលមិនគោរពអធិបតេយ្យនៃប្រទេសឯករាជ្យមួយព្រមទាំងមហិច្ឆតាឈ្លានពានមកលើកម្ពុជាលោកបញ្ជាក់ថាអ្វីត្បិតតែលោកចង់ធ្វើជាមិត្តជាមួយនឹងអាមេរិកមែនពិតតែលោកមិនមែនជាពលរដ្ឋអាមេរិកទេលោកក៏ជាពលរដ្ឋខ្មែរប្រការនេះលោកមិនចាំបាច់ត្រូវគោរពច្បាប់របស់អាមេរិកឡើយចំពោះទ្រព្យសម្បត្តិវិញលោកហ៊ីមមិនហៀងលើកឡើងថាលោកគ្មានទ្រព្យសម្បត្តិសម្រាប់ទុកឲ្យអាមេរិកបង្កកឡើយបើរកឃើញថាទ្រព្យសម្បត្តិរបស់លោកមាននៅទុកនៅអាមេរិកមែននោះសូមឲ្យអាមេរិកបង្កកឲ្យបានលឿនបំផុតទៅចុះលោកហ៊ីមមិនហៀងបញ្ជាក់ជាថ្មីថាលោកត្រៀមខ្លួនរួចជាស្រេចដើម្បីទប់ស្កាត់ទៅនឹងប្រឆាំងដាច់ខាតចំពោះជនក្បត់ជាតិនិងបពួកប្រឆាំងធ្វើបដិវត្តពណ៌នៅកម្ពុជាមានបរទេសនៅពីក្រោយខ្នងនឹងករណីផ្សេងៗទៀតទោះបីជាយ៉ាងនេះក្តីនៅក្នុងសេចក្តីសម្រេចរបស់សហរដ្ឋអាមេរិកកាលពីថ្ងៃទី12ខែមិថុនាបានប្រកាសដាក់ទណ្ឌកម្មលើលោកហ៊ីមមុនហៀងដែលជាមនុស្សចំណិតរបស់លោកហ៊ុនសែនបានលើកពីបញ្ហាជាច្រើនដែរលោកហ៊ីមមុនហៀងបានប្រព្រឹត្តបទល្មើសជាច្រើននាពេលកន្លងមករួមមានក្នុងនោះរួមមានការបញ្ជាកងកម្លាំងប្រាអំពើហឹង្សានៅឆ្នាំ2013ការវាយដំតំណាងរាស្ត្របពប្រឆាំង2រូបនៅឆ្នាំ2015ការបោកគ្រាប់បែកនៅវងបាតកម្មអហិង្សានៅឆ្នាំ1997ដែលដឹកនាំដោយលោកសំរង្ស៊ីធ្វើឲ្យមនុស្សជាច្រើនអ្នកស្លាប់និងរបួសជាច្រើននៅក្នុងនោះមានជនជាតិអាមេរិកមួយរូបផងដែរនេះបើយោងតាមសេចក្តីប្រកាសរបស់សហរដ្ឋអាមេរិកកាលពីថ្ងៃទី12ខែមិថុនាបានលោកអ្នកនាងជាទីមេត្រីអ្នកវិភាគចាត់ទុកលិខិតរបស់លោកហ៊ីងមិនហៀងអគ្គមេបញ្ជាការរងខេមរៈនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការនៃបញ្ជាការដ្ឋានកងអង្គរៈរបស់លោកហ៊ុនសែនដែលចេញលិខិតឆ្លើយតបទៅនឹងសហរដ្ឋអាមេរិកចំពោះការដាក់ទណ្ឌកម្មទៅលើរូបលោកនោះគ្រាន់តែជាការចង់បិទបាំងការពិតដែលលោកបានប្រព្រឹត្តកន្លងមកតែប៉ុណ្ណោះអ្នកវិភាគលើកឡើងថាអាមេរិកមានកាតព្វកិច្ចក្នុងការឃ្លាំមើលកម្ពុជាអំពីការអនុវត្តទៅលើការគោរពសិទ្ធិមនុស្សព្រោះថាអាមេរិកជាអ្នកគាំទ្រឲ្យមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស
ឆ្នាំ1991បាទឥឡូវនេះយើងបានភ្ជាប់ប្រព័ន្ធ Skype ជាមួយនឹងលោកហងវិទូដែលជាប្រធានក្រុមអ្នកវិភាគវ័យក្មេងអំពីការដាក់ទណ្ឌកម្មទៅលើលោកហ៊ីមមិនហៀងនេះបាទជំរាបសួរលោកហងវិទូបាទបាទសូមជំរាបសួរបាទលោកហងវិទូតើលោកមើលឃើញដោយបែបណាដែរចំពោះការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកនៅពេលនេះបាទទោះបីថាការដាក់ទណ្ឌកម្មរបស់អាមេរិកនៅក្នុងការបង្កក់ស្រោចស្បាត់ប្រៃខ្មែរនេះវាមិនមែនកើតឡើងដោយការចៃដន្យទេហើយជាទូទៅសហរដ្ឋអាមេរិកមិនដែលគេធ្វើការអនុម័តទៅលើដីសម្រាប់ចិត្តណាមួយគេទាល់តែបានឆ្លងកាត់អានិតិវិធីច្រើនណាស់ពិសេសគឺការធ្វើការងារស៊ើបអង្កេតឲ្យជាច្រើនបាទមានន័យថាច្រើនវគ្គច្រើនគ្លាអញ្ចឹងណាអញ្ចឹងបើសិនជាយើងចោទគេថាចេះតែចោទឬមួយក៏ចេះតែដាក់ទណ្ឌកម្មនឹងដោយអត់មានវិចារណញ្ញាណអត់មានការពិចារណាខ្ញុំគិតថានេះវាមិនមែនជារឿងមួយដែលត្រឹមត្រូវប្រមាណទេព្រោះករណីនៃការបង្កក់ទ្រព្យសម្បត្តិនេះមិនមែនធ្វើឡើងចំពោះតែប្រទេសខ្មែរទេប្រទេសណាក៏ដោយដែលមានមេដឹកនាំឬមួយក៏បុគ្គលឯងគាត់បានប្រព្រឹត្តរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរហើយមានប្រព្រឹត្តអំពើពុករលួយជាទូទៅគេសហរដ្ឋអាមេរិកបាទយើងដឹងហើយសហរដ្ឋអាមេរិកមិនមែនស៊ើបការហ្នឹងមិនមែនតែស៊ើបក្នុងសហរដ្ឋអាមេរិកទេគេមាន CIA របស់គេហ្នឹងគឺថាគេមានការស៊ើបអង្កេតច្បាស់លាស់ថាទូទាំងពិភពលោកមកជាពិសេសក្នុងករណីប្រទេសណាដែលគេមើលឃើញថារបបផ្ដាច់ការហ្នឹងហើយមានការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរគេត្រូវតែមានការស៊ើបអង្កេតជាពិសេសហើយបាទអញ្ចឹងការដាក់ទណ្ឌកម្មដូចជាការបង្កក់ទ្រព្យសម្បត្តិនេះគឺថាមិនមែនជារឿងមួយដែលចៃដន្យទេហើយជាទូទៅដូចយើងដឹងហើយថាតម្រៃស្លាប់យើងមិនអាចយកចង្អេរទៅបាំងបានទេហើយយើងអាចទៅដាក់ទឹកចប់លើមិនណាអញ្ចឹងចំណុចទាំងនេះមួយវាមានហេតុមានផលច្បាស់លាស់ណាស់បាទរំរងតែឈានទៅដល់សម្រាប់បង្កក់ទ្រព្យសម្បត្តិហ្នឹងបាទបាទលោកហងវិទូពាក់ព័ន្ធទៅនឹងបញ្ហានេះលោកហ៊ីងប៊ុនហៀងហ្នឹងបានចេញលិខិតឆ្លើយតបថាលោកគ្មានលុយដាក់តម្កល់នៅអាមេរិកនោះទេហើយនឹងហើយលោកបានបដិសេធថាលោកមិនបានរំលោភសិទ្ធិមនុស្សដោយការចាប់ប្រកាន់នោះដែរតើលោកយល់យ៉ាងដូចម្ដេចដែរចំពោះការលើកឡើងរបស់លោកហ៊ីងមិនហៀងទៅពេលនេះបាទបាទសូមអរគុណតកតងទៅនឹងចំនួនលុយមានប្រមាណអានឹងយើងមិនជៀបច្បាស់ទេថាតើមានលុយឬក៏មិនមានណាបើមានប្រមាណឬក៏មានតិចមានច្រើនអានឹងគឺតាមអានឹងមាននៅសហរដ្ឋអាមេរិកគេអាចប្រហែលជាស៊ើបដឹងប៉ុន្តែខ្ញុំយល់ថាការដែលអាមេរិកបកទ្រព្យសម្បត្តិនេះមិនមែនសំដៅទៅលើគេចង់បានលុយយើងឬមួយក៏គេចង់យកលុយនឹងទុកធ្វើអីក៏ប៉ុន្តែការបង្កក់ទ្រព្យសម្បត្តិនេះគឺជាការពំរាមវិញទេបាទគឺជាការពំរាមមួយដើម្បីឲ្យមន្ត្រីផ្សេងៗទៀតហ្នឹងកុំប្រព្រឹត្តនៅហៅថាអំពើរំលោភសិទ្ធិមនុស្សឬមួយក៏ការរៀបរៀងមិនឲ្យពជាបរដ្ឋហ្នឹងគាត់បានអភិវឌ្ឍនូវសិទ្ធិតែគាត់ត្រូវមានណាអញ្ចឹងគេអត់មានផ្ដោតសំខាន់ទៅលើថាយកលុយយើងទៅទុកឬមកយកលុយយើងទៅចាយប្រើប្រាស់រឿងអីមួយផ្សេងដែលសំខាន់គឺថាគេធ្វើនេះគឺជាការដាក់ទណ្ឌកម្មមួយដែលកាត់ឡើងដោយសារតែមានការប្រព្រឹត្តតែមានគេស៊ើបទៅឃើញថាមានការប្រព្រឹត្តបទល្មើសជាក់ស្ដែងប៉ុន្តែគាត់ថាបទល្មើសជាក់ស្ដែងនេះយើងមិនមែនជាអ្នកជំនាញយើងមិនអាចដឹងថាតើគេស៊ើបយ៉ាងម៉េចទេក៏ប៉ុន្តែដូចខ្ញុំបានជម្រាបជូនខាងដើមអញ្ចឹងថាកាលណាតែគេចេញសេចក្តីសម្រេចស្អីមួយយើងដឹងហើយសហរដ្ឋអាមេរិកមិនមែនជាប្រទេសមួយដែលចេញច្បាប់ឬមួយក៏ធ្វើសេចក្តីសម្រេចកើតអីមួយងាយដែលមានខុសតាមមានតែលេខច្បាស់ទេបាទបាទលោកហងវិទូលោកហ៊ីមប៊ុនហៀងហាក់ដូចជាបដិញ្ញាណាស់ក្នុងការសងសឹកអំពីការកំចាត់ទៅលើក្រមបពប្រឆាំងដែលចង់ធ្វើបដិវត្តពណ៌អីជាដើមនៅកម្ពុជានឹងតើកម្ពុជាពិតជាមានបដិវត្តពណ៌ដោយការលើកឡើងរបស់លោកហ៊ីមិនហៀងដែរទេបាទបាទលោកម្ដាពេលនេះខ្ញុំដូចជាមិនទាន់មានឃើញសញ្ញាណាមួយដែលជាក់ថាកម្ពុជាអាចនឹងមានបដិវត្តពណ៌ទេដោយសារតែយើងឃើញថាបដិវត្តពណ៌មែនតើទៅវាមិនមែនការចេញដោយសារបពប្រឆាំងទេបដិវត្តពណ៌គឺជាទូទៅនៅក្នុងពិភពលោកនេះយើងឃើញប្រទេសដូចជានៅប្រទេសអារ៉ាប់ក៏ដោយប្រទេសនៅប្រទេសអាស៊ីបូព៌ាបដិវត្តពណ៌ហ្នឹងគឺថាច្រើនកើតឡើងដោយសារតែកត្តារឿងសង្គមអយុត្តិធម៌ការប្រើអំណាចបដិការហើយបដិវត្តពណ៌មែនទែនទៅគឺការចេញមកពីប្រជាពលរដ្ឋតែគាត់ទទួលនៅពីអយុត្តិធម៌ក្នុងសង្គមហើយគាត់ក្រីក្រហើយមិនបានទទួលបាននៅពីស្មារតីពីសង្គមអញ្ចឹងណាអញ្ចឹងវាការចាញ់នៅរូបរាងនៃបដិវត្តន៍ផង
បាទសូមអរគុណច្រើនលោកហងវិទូដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទតាមបាទសូមអរគុណបាទបាទលោកនៅនឹងជាទីមេត្រីក្រុមតំណាងរាជអាមេរិកជំរុញឲ្យឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក William Hague បន្តការតស៊ូមតិឲ្យមានការដោះលែងអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរីគឺលោកអ៊ុនឈិននិងលោកយឹងសធិរិនក្រុមតំណាងរាជអាមេរិកទាំងនោះរួមមានលោក Alan Leventhal លោក Steve Chabot លោក Ted Lieu និងតំណាងរាជចំនួន5រូបផ្សេងទៀតក្រុមតំណាងរាជអាមេរិកទាំងនេះថ្លែងថារបបក្រុងភ្នំពេញដឹកនាំដោយលោកហ៊ុនសានបានបើកយុទ្ធនាការវាយប្រហារដាក់សម្ពាធនិងចាប់ខ្លួនអ្នកនយោបាយគណៈបកប្រឆាំងសង្គមស៊ីវិលនិងអ្នកសារព័ត៌មានឯករាជ្យជាច្រើនរូបដែលកំពុងធ្វើឲ្យបរិយាកាសនយោបាយនិងសង្គមសិទ្ធិមនុស្សដើរថយក្រោយយ៉ាងខ្លាំងក្រុមតំណាងរាជទាំងនេះអះអាងថាពួកគេមិនត្រឹមតែបារម្ភអំពីដំណើរការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាប៉ុណ្ណោះទេប៉ុន្តែក៏បារម្ភអំពីមនុស្សមួយចំនួនដែលត្រូវបានចាប់ខ្លួននៅក្នុងរបបដឹកនាំបែបផ្ដាច់ការរបស់លោកហ៊ុនសែនជាពិសេសគឺអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរី២រូបដែលត្រូវបានចាប់ខ្លួនដោយគ្រាន់តែមានអតីតភាពការងារនៅវិទ្យុបរទេសមួយនេះគណៈអាស៊ីសេរីបានបញ្ចប់កិច្ចសន្យាការងាររបស់ពួកគេរួចជាស្រេចទៅហើយនៅពេលដែលបិទការិយាល័យរបស់ខ្លួននៅទីក្រុងភ្នំពេញដោយសារតែការធ្វើទុកបុកម្នេញនិងសម្ពាធពីអាជ្ញាធរនៃរបបក្រុងភ្នំពេញនោះអ្នកនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក David Hoza មិនធ្វើអត្ថាធិប្បាយទៅលើលិខិតរបស់ក្រុមតំណាងរាជអាមេរិកនោះទេប៉ុន្តែលោកសង្កត់ធ្ងន់ថាបទចោទរឿងចារកម្មប្រឆាំងទៅនឹងអតីតបុគ្គលិកអាស៊ីសេរីនោះធ្វើឡើងក្រោមហេតុផលនយោបាយក្នុងគោលបំណងកាត់បន្ថយសេរីភាពសារព័ត៌មាននិងបន្តិចបង្អាក់អ្នកសារព័ត៌មានផ្សេងៗទៀតពីការបំពេញមុខងាររបស់ខ្លួនលោកអ៊ុនឈិននិងលោកជាងសធិរិនត្រូវបានអាជ្ញាធរទីក្រុងភ្នំពេញចាប់ខ្លួនកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017ហើយត្រូវបានតំណាងអយ្យការអមតុលាការក្រុងភ្នំពេញចាប់ប្រកាន់ពីបទផ្ដល់ឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាតដែលនាំឲ្យអន្តរាយដល់ការការពារជាតិបានមន្ត្រីសង្គមស៊ីវិលចាត់ទុកការអនុញ្ញាតឲ្យនាំចូលនិងចែកចាយថ្នាំកសិកម្មឡើងវិញគឺជាការកិច្ចវេះពីការទទួលខុសត្រូវករណីពលរដ្ឋជិតស្លាប់20នាក់និងរាប់រយនាក់ទៀតធ្លាក់ខ្លួនឈឺពួកគេសង្កត់ធ្ងន់ថាការប្រកាសផ្អាកកន្លងទៅនេះគ្រាន់តែជាឆាកល្ខោនបន្លំភ្នែកសាធារណជនដើម្បីបញ្ចប់ការស៊ើបអង្កេតតាមផ្លូវច្បាប់និងខ្លាចប៉ះពាល់ដល់មុខរបររកស៊ីរបស់ក្រុមហ៊ុនចិននិងអ្នកមានអំណាចតែប៉ុណ្ណោះពលរដ្ឋរងគ្រោះពលទឹកប្រែកទេនៅខេត្តទៅនៅព្រែកនៅខេត្តមណ្ឌលគិរីនឹងមន្ត្រីសង្គមស៊ីវិលនឹងមិនទាន់ស្ងប់អារម្មណ៍នៅឡើយទេនៅគ្រាដែលរបបលោកហ៊ុនសែនមិនទាន់រកអ្នកទទួលខុសត្រូវករណីពលរដ្ឋនៅខេត្តកោះចេះ18អ្នកស្លាប់និងរាប់រយអ្នកទៀតធ្លាក់ខ្លួនឈឺរបបលោកហ៊ុនសែនបន្តការពលស្លាប់នោះបណ្ដាលមកពីការទទួលទានស្រានិងពលថ្នាំសម្រាប់សត្វល្អិតហើយក្រោយមកទើបក្រសួងកសិកម្មផ្អាកការនាំចូលថ្នាំគីមីមួយរយៈស្ថាបនិករបស់អង្គការមេដាធម្មជាតិលោក Alejandro Gonzalez Davidson ឲ្យដឹងនៅថ្ងៃទី14ខែមិថុនាថាវិបត្តិពលទឹកប្រៃទេនិងអូធម្មជាតិបង្កឲ្យពលរដ្ឋនៅខេត្តក្រចេះ18អ្នកស្លាប់និងជាង300អ្នកទៀតធ្លាក់ខ្លួនឈឺលោកមិនជឿថាបណ្ដាលមកពីការប្រើថ្នាំកសិកម្មនោះទេលោកថាបាតុភិបនេះគឺបណ្ដាលមកពីការប្រើសារធាតុ Zanit ចម្រាញ់រ៉ែមាសធ្វើអាជីវកម្មខុសច្បាប់តែប៉ុណ្ណោះលោក Alejandro បន្ថែមទៀតថាកសិករមានចំណេះដឹងទាបនៅឡើយចំពោះការប្រើប្រាស់ថ្នាំកសិកម្មរាប់រយប្រភេទនាំចូលពីក្រៅប្រទេសលោកផ្ដល់មតិថារបបលោកហ៊ុនសែនត្រូវចេញសេចក្តីប្រកាសតម្រូវឲ្យក្រុមហ៊ុននាំចូលថ្នាំកសិកម្មគ្រប់ប្រភេទគួរតែប្រើជាភាសាខ្មែរនិងមានរូបភាពសម្គាល់ហើយនេះគឺជាដំណោះស្រាយមួយដែលប្រទេសមួយចំនួននៅលើពិភពលោកបានអនុវត្តជាច្រើនឆ្នាំមកហើយពលរដ្ឋរងគ្រោះដោយសារការពុលទឹកនៅឃុំស្រែឈូកស្រុកកៅសីមាឲ្យដឹងថាក្រុមហ៊ុនចិនរងឆេងនៅតែធ្វើអាជីវកម្មរ៉ែមាសកក្រឹកកក្រែងបានខុបខិតជាមួយនឹងអាជ្ញាធរពាក់ព័ន្ធលោកថាសហគមន៍ដែលធ្វើអាជីវកម្មរ៉ែមាសលក្ខណៈគ្រួសារនៅតំបន់នោះត្អូញត្អែរថាចំណាត់ការផ្លូវច្បាប់របស់អាជ្ញាធរលំអៀងទៅលើក្រុមហ៊ុនចិននិងតែងតែរឹតបន្តឹងលើប្រជាពលរដ្ឋទុនខ្សោយកាលពីខែមិថុនាកន្លងទៅនេះសមត្ថកិច្ចខេត្តមណ្ឌលគិរីបានរកឃើញក្រុមហ៊ុនចិនឈ្មោះរងឆេងបានប្រើរំសេវជាតិផ្ទុះធ្វើអាជីវកម្មរ៉ែមាសមិនត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសបង្កឲ្យបរិស្ថាននិងជីវិតមនុស្សរងការប៉ះពាល់
បាទលោកនាងទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា